ស្គាល់ចិត្តលោកធំតាក៏ដូចនំមកផ្ទះអូនចត់ក៏ប្រមាណយូយូញ៉ាំដល់បងកាពីក្រែងកាដរោគមិនម៉ែថាបាប់ផឹកសុំកុំឲ្យតែបងមានត្រីអូនអើយកុំភ័យបងមិនមានម៉េចឲ្យស្រីនៅមេម៉ាយបើស្រីគ្មានផ្ទល់អូនឆ្លើបាត់គាត់ស្អីខាយកុំមាត់ម៉ាំងគេឲ្យមានស្នេហ៍បងយកទៅចាយច្បាំងជាមានត្រីហើយញ៉ាំត្រាវថាថាបាយហើយអូនអើយកុំស្ដាយអស់មួយខែនៅសល់មួយខែអត់មកគេអមិស្នេហ៍បងយកទៅចាយ